ជំរាបសួរតាំងហេសសួស្តីម្ដងទៀតជាថ្មីនឹងឥឡូវក្នុងកថាថ្មីវីដេអូនេះកាតបាទគឺកាតប្រេសថ្ងៃនេះគឺខ្ញុំមកយកព័ត៌មានរវាងក្រុមបង្កេតជាមួយនាងកាវលអ្នកទាំងអស់គ្នាទាំងអស់ថាការបញ្ជើងទី2សប្តាហ៍មុននេះគឺបង្កេតគាត់ក្រុមភ្នៅបាទបានយកសំទោសក្រុមម្ចាស់ផ្ទះគឺបានយកឈ្នះក្រុមភ្នៅវិសាខាបានតឡតផលមួយ0ទេបាទមួយ0នេះគឺតានតឹងមែនទែនសម្រាប់បង្កេតបាទតំបងទំលេសំណាញ់វិសាខាបានគឺ ចង់យ៉ាប់របស់វិសាខាដែរហើយថ្ងៃនេះយើងនឹងឲ្យថាបង្កេតគាត់នឹងទទួលក្រុមភ្នៅក្រុមទៀតហើយគឺនាការវើលបាទនាការវើលនៅក្នុងសប្តាហ៍ទី3នេះនាការវើលគឺជាក្រុមមួយខ្លាំងមែនទែនថាជាក្រុមមួយខ្លាំងក្នុងការប្រកួតប្រជែងដើម្បីពៀនលីកកំពូលក៏ដូចជាពៀនសម្ដេចហ៊ុនសែនផងដែរហើយការពីសប្តាហ៍ទី2នោះគឺនាការវើលគឺធ្វើបានល្អមែនទែនដល់យកឈ្នះប៉ូលីស 2-1 អូខេអរគុណច្រើនហើយនៅខាងក្រោយនេះក្រុមកីឡាករក៏កំពុងតែរៀបចំចេញទៅលើទីលានឯកបាទនៅតែពីក្រុមកំពុងតែចាប់ខ្លួនបាទតែពេកៗចាប់ដល់ហើយការពួតនឹងចាប់ដល់ពីបន្តិចនេះអូខេអញ្ចឹងរួមចាំមើលតើអស់គ្នាថាតើក្រុមពីរនឹងណាទៅបានល្អជាងរួមចាំបងនេះណា ហត់មែនទែនឡើងមកដល់មកដល់លើនេះព្រោះឡើងគីឡូឡើងគីឡូអញ្ចឹងតាមហើយហត់អូនឹងខំមិនដឹងច្រើនណាស់ភ្នែកមើលឡើងព្រៀតអូខេឥឡូវនេះការប្រកួតចាប់ដើមហើយណាអូខេកីឡាករទាំងពីរក្រុមបានលើទីលានរួចរាល់បាទរងចាំដល់បើការប្រកួតទេខាងនាការវើលនាការវើលថ្ងៃហ្នឹងគឺអាចសន្តានពណ៌ក្រហមបាទហើយខាងបង្កេតចាប់ផ្ទះគឺពណ៌សតដដែលខាងក្រោយនេះគឺអ៊ំមីអ៊ំមីអ៊ំមី ជាមួយនាការវើលបានបញ្ចប់ហើយក្នុងលទ្ធផលមួយស្មើចាប់ពីតតណាបាទហើយគូទាំងពីរបានស៊ីគ្នានៅតង់ទី1បាទនាការនាំមុខមុនហើយបង្កេតបានតាមពីក្រោយដោយចាត់វត្តនាការនេះគឺជាខបទៅព្រោះបច្ចុប្បន្ននាការហើយតាំងពីបើកដល់ការ2សប្តាហ៍ដល់3សប្តាហ៍ហ្នឹងហើយ3សប្តាហ៍នេះគឺជាខបទីមួយបច្ចុប្បន្ននាការបាទអូខេក្រុមទាំងពីរនៅសំណុកគ្នាខ្លាំងមែនទែនប៉ុន្តែនៅតង់ទី2នេះនាការខាងបីគឺជាមាន ហើយថាមានអាកាសច្រើនជាងបង្កេតបាទប៉ុន្តែធ្វើអត់បានសម្រេចទេបាទហើយសុខចង់កូនឯងទៅច្រើនដែរអញ្ចឹងស្រុកសិកនេះមកលទ្ធផលគឺមួយស្មើនៅក្នុងសប្តាហ៍ទី3នេះអូខេនៅលីកកំពូលកម្ពុជាយើងអូខេតោះនេះឥឡូវទីទៀតក្នុងសភាគ្រូឥឡូវខ្ញុំនឹងដឹងថាគ្រប់សំសិនយើងខ្ញុំសភាគ្រូអូខេយើងយល់យ៉ាងម៉េចដែរមិញក្រោយពីលីកបីជាប់នាមថាគ្រប់រដ្ឋបាលហូត ហើយថ្ងៃហ្នឹងជាមេអត់មែនតែខ្ញុំរំភើបអឺខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តខ្លាំងមែនទែនដោយសារជួយដល់ការថ្មីនេះខ្ញុំបានលេងជាដល់មួយអ្នកដំបូងរហូតដោយសារមានការយកចិត្តដាក់ហាត់ហើយនឹងមានការទុកចិត្តពីគ្រូហើយថ្ងៃនេះខ្ញុំឈ្នះជ័យបានសប្បាយចិត្តទោះបីជាលទ្ធផលយើងមួយស្មើក៏ដោយតែបានថាជួយគ្រូបានច្រើនខ្ញុំសប្បាយចិត្តមែនមានអីផ្ដាំផ្ញើទៅបងប្អូនអ្នកគាំទ្រដែលបានទទួលសញ្ញាច្រើនមែនទែន យើងដឹងហើយ
ໄປຄ້າກໍລະບົນນັ້ນກໍຈໍາຫນາຍໄປລຽມອາກອດມີຫຼາຍອາກອດມາໂຈລວມໃຫ້ກອດເຕັ່ງສະບົດຄືປັນຍາຄົນໃຫ້ນີ້ຄໍາຖາມອາກອດກໍອີກອດນັ້ນມາໂຈລວມໂຕສະນາບ້ານຊານແນັບໃບປະກວດແຕ່ລະນີ້ທີ່ມີແຕ່ນັ້ນເປັນຕັ້ງປີຈືຢູ່ທາງການປະກວດນັ້ນໃຫ້ຜູ້ອີ່ຜູ້ໄປຈັດທີ່ສໍາຫຼັບປະກວດຄືປາວິສາຄາຍັງບັນພໍຍັງຊ្នះຍັງສະບາຍຈັ່ງນັ້ນແຕ່ຍັງນັ້ນສະ
អូខេអរគុណអ្នកឡើយការប្រកួតរវាងបឹងកេតហើយនិងនាការវើលបានបញ្ចប់ហើយក្នុងលទ្ធផលមួយស្មើណាគឺជាលទ្ធផលដ៏តានតឹងដែរសម្រាប់ក្រុមទាំងពីរហើយបឹងកេតតាមស្មើនៅតង់ទី1បាទមិនថាតទៅពីនាការសុតចូលហើយបឹងកេតបានសុតចូលវិញអូខេអរគុណអរគុណច្រើនសម្រាប់វីដេអូនេះគឺមានតែប៉ុណ្្នឹងទេហើយសូមអរគុណសម្រាប់ការតាមដានហើយកុំភ្លេចជួយ